ាចាបងចាសុំជ័យណាមានបញ្ហាអីដែរបងអឺរកតាចាកថាបាទរយៈពេលយូរដែរហើយវាចូល2ឆ្នាំណាចាបងចាពួកខ្ញុំនឹងគាត់មានទូរស័ព្ទថ្មីអូណាទូរស័ព្ទថ្មីនឹងដោយសារវាមិនបានសាច់ទេអីគេវាបាក់ដល់ហើយគេថាបាត់ក្បត់ទៅណាចាហ្នឹងហើយហើយគាត់យកកូនស្រីទៅជាមួយចាចាបងចាបាយគ្នារយៈពេលជាង1ឆ្នាំចាខ្ញុំបានឆាតព្រះឆាតតូននោះខ្ញុំក៏ខកពើយកនិយាយគ្នាបានតែបងឯងបណ្ដាយរត់ដឹងលុកចោលលុកចោលបាត់ដល់តែយើងជួបចាដល់មកខែ7នេះខែ7យើងមុនជុំនេះមុនដាក់បន្ទនេះចាខ្ញុំបានទទួលឆាតស្អាតទៀតតែកូនបានប្រាប់ថាលើកលើកមុនតែលេងមួយកូនលើកមុនមកអាកកូនចោលចាំខ្ញុំចង់ពឹងពី ABC ជួយប្រព័ន្ធមាននេះទៅឲ្យគាត់ផងបើគាត់មានហើយសមមានតែមានណាគេទៅរៀនអីទេក៏ប៉ុន្តែសូមបើកបេះដូងបើកចិត្តឲ្យវាទលាយគេដែរខ្ញុំជាឪពុកឯងឲ្យបានជួបកូនផងចាបាទខ្ញុំគុំធ្វើអីទៅតាមយើងគិតឃើញបងគាត់មុនគាត់ទៅនេះគាត់ប្រផ្លាញខ្ញុំមកច្រើនណាអូដល់ថ្នាក់នឹងទៀតបាទហើយខ្ញុំក៏មិនដឹងទៅរ៉ែអីទេតែគឺថាមុនក្រោយយើងជាក្តីប្រពន្ធចាចាបងចាគាត់ធ្វើម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតនិយាយទៅខ្ញុំអនុគ្រោះឲ្យគាត់ទៅច្រើនដងចាបងដល់ជ្រោះជ្រោះជាមួយគ្នាមានកូនមានអីទៀតជាមួយអ្នកក្រោយហ៎បងបាទចាខ្ញុំក៏តាមតន់ខ្ញុំក៏ហៅទៅប៉ុកលីតាមតន់គាត់នៅជាមួយគ្នាហ្នឹងហ្មងឯងបងថាជើខ្មាស់គេនិយាយចេញទៅខ្ញុំក៏ប្រមទទួលពាក្យហ្នឹងទៅអលុយអកយោលុយវិកានិមោយកចេញហើយហើយហ្នឹងធ្វើកិច្ចសន្យានៅប៉ុស្តិ៍ប៉ូលីសថាជុំតាក់ទៅគ្នាហើយហើយខ្ញុំមិនក៏ទៅបើកឡានបើកអីទៅធម្មតាកងឡានធំតែមិនបានមកពេលថ្ងៃណាចា3ថ្ងៃ4ថ្ងៃមកម្ដង3ថ្ងៃ4ថ្ងៃមកម្ដងហើយលុយតែខ្ញុំឲ្យនោះជួយអត់ទេគ្រប់ឲ្យប្រហែលរាប់គ្រប់ដល់តាមទៅតាមឡើងតាមទៅតាមឡើងគេនៅតាក់ទៅគ្នាទៀតឡើងឯមួយយកធ្វើខ្សែដៃទៅទៅគេឲ្យពាក់បានលុយបានអ្នកនោះទៅបាត់ដោយបានតែមួយអញ្ចឹងហើយមានសុំសុំឲ្យ ABC នឹងជួយប្រកាសប្រាប់ថាអត់គាត់បានចិត្តឲ្យលីទៅមានអ្នករឿងទេទីតាំងកន្លែងខ្លួននៅឯស្រសល់ហើយបើខ្ញុំចេះទៅរឿងខ្ញុំទៅរឿងបាត់ហើយតែវាអត់មានផលប្រយោជន៍ទេគាត់ថាឲ្យបើកចិត្តឲ្យកូនបានលេងឆាតវិញជាមួយឪពុកចឹងណាចាស់កូនបងមានជាមួយគាត់ប្រមាណអ្នកដែរបងមាន11នឹងទេអូអាយុប្រមាណអីគាត់កើត2014 2014អីចូល10ឆ្នាំហើយណាបងបាទចូល10ឆ្នាំឆ្នាំនេះចាហើយចឹងគាត់មានអ្នកនេះអ្នកនោះហោហែហើយកូនស្រីឯប្រុសបងកូនស្រីកូនស្រីអូហើយយកទៅតាមគាត់អញ្ចឹងទៀតហ៎មិនទៅបងអញ្ចឹងបងខ្ញុំនៅកំពុងមានផលវិបាកណាព្រោះគិតថ្ងៃគិតនឹងគិតយ៉ាងម៉េចចុះបងមិននិយាយគ្នាដាច់ស្រឡះហើយជាមួយគាត់ហើយបងទៀមទាសិតជាអំណាចមេបាអញ្ចឹងកូនទៅអីឬក៏មិនបងបើសិនជាគាត់ផ្លាស់ប្ដូរដៃគូដូចបងថាមែនវាអត់ស្ថិរភាពសម្រាប់កូននឹងទេណាបាទខ្ញុំគិតឃើញចឹងដែរនោះចែចាបើគិតឃើញហើយតើតើយើងធ្វើណាបងបានវាចេញលទ្ធផលបើយើងគិតហើយអត់រមធ្យោបាយដោះស្រាយទេបញ្ហាវាអាចកើតឡើងគ្រប់ពេល
យើងមិនអាចការពារទុកមុនបានទេបើសិនជាវាអាចនឹងកើតឡើងមុនពេលដែលយើងគិតថាយើងមិនព្រមធ្វើណាបាទបាទបាទចាបើបងដឹងច្បាស់ពីគោដៅដែលគាត់រស់នៅហើយកុំលេលេលុំលុំទៀតបងពីព្រោះបងមិនមែនជាអ្នកខុសបងមានសិទ្ធិបើសិនជាដល់ថ្នាក់មានស្នាមមេដៃនៃការផិតក្បត់គាត់ហើយមានកិច្ចសន្យាមានអីអញ្ចឹងមែនបងអាចយកអានឹងជាតំនឹងនៅក្នុងការប្តឹងទាមទារអំណាចមេបាចំកូនជាវៀងឲ្យកូននៅជាមួយនឹងគាត់វាជាបុគ្គលដែលការប្រឹងផ្ដោតនេះបើយើងនិយាយទៅគេសម្បាំងថាយើងអត់មានឯកតាសិវិលហ្នឹងអញ្ចឹងអត់ពាក់ព័ន្ធនឹងឯកតាសិវិលទេបងអានេះវាពាក់ព័ន្ធជាមួយនឹងកូនអានេះយើងមិនមែនប្តឹងលែងលះទេគឺយើងប្តឹងទាមទារយកអំណាចមេបាចំកូនដោយសុំឲ្យអាជ្ញាធរនៅទីតាំងខាងប្រពន្ធបងរស់នៅហ្នឹងជួយចេញមុខសម្របសម្រួលបើក្នុងលក្ខខណ្ឌគាត់សម្រួលមិនបានគឺបងក៏មានសិទ្ធិណាឡើងបើពោធម្មតានេះវាគេអត់ឡើងតឡាការទេដោយសារយើងអត់មានឯកតាសិវិលតែបើតាក់ទងនឹងទ្រព្យសម្បត្តិហើយនឹងកូនគឺយើងតែចែកគ្នាតាមភូមិឃុំមិនចាញ់គឺគេនឹងឡើងដល់តឡាការដូចគ្នាឡើងបានដូចគ្នាបាទចាវាថ្ងៃនេះខ្ញុំគិតពីបញ្ហាការសូមរបស់កូនកាលណាខ្ញុំទៅធម្មតាឬយើងព្រោះទីតែគេកណ្ដាលយើងទៅជួបរឿងចឹងចឹងតែលោកយើងធ្វើចិត្តវាអត់បានណាចាបាទចឹងបាទខ្ញុំអត់ដឹងឡើងទៅទី1ទី2ខ្ញុំសុខឱកាសឲ្យគាត់តែកូនខ្ញុំហ្នឹងគាត់បានរៀនសូត្របានជ្រៅជ្រះតិចតែខ្ញុំអត់ចិត្តថាកូនគាត់ប្រាប់ថាពីមុននោះប្រមាថដល់អាកអត់ហ្នឹងណាចាបងបាទបាទចឹងខ្ញុំលើពាក្យហ្នឹងខ្ញុំដូចជាស្លុតចិត្តចាជួយបារម្ភកូនទុកពេលវេលាវាអញ្ចឹងបងរឿងគាត់រៀនសូត្រហ្នឹងយើងសំខាន់យើងមានលទ្ធភាពជួយឲ្យគាត់រៀនបានអត់បើសិនជាយើងទាមទារយកគាត់ចេញមកបើបងមានលទ្ធភាពដែរជំរុញដែរដូចជាមិនជាបញ្ហាចោតទេអត់មានដូចជាអត់មានអីដែលត្រូវញេញញុំជ្រើមជ្រុំអីជាមួយនឹងបញ្ហាហ្នឹងទេព្រោះយើងមើលឃើញខ្សែកលាចរិតរឹកពីរបស់ប្រពន្ធបងគាត់អញ្ចឹងទៅហើយបាទចាអញ្ចឹងជាក់ស្ដែងបើមែនតែនទៅតាមផ្លូវច្បាប់បងក៏មិនទាន់បានជាការព្រមព្រៀងផ្ដាច់លែងលះគ្នាអីនៅមុខអាជ្ញាធរទេបាទកិច្ចសន្យាដែលបងមានលើកមុនគឺគ្រាន់តែផ្ដល់ឱកាសឲ្យគាត់ឈប់តាក់ទងអ្នកនេះអ្នកនោះរហូតដល់មានកូនមានអីអញ្ចឹងទៀតបងក៏ព្រមទទួលយកគាត់វិញតែប៉ុណ្្នឹងតែឲ្យត្រូវហ៎បាទបាទបាទចាអញ្ចឹងបងអាណិតកូនឬបងស្ដាយស្នោះប្រពន្ធបងមើលបងនិយាយពីចិត្តបងឲ្យច្បាស់មើលអានេះខ្ញុំនិយាយការត្រង់ទៅណាចារឿងពីមុនមកនោះរយៈពេលមួយឆ្នាំជាងនឹងឃើញអាណិតប្រពន្ធដែរចាតែថាអីដោយសារពីមុនមកធ្លាប់កំសត់កំររើព្រឹកខ្វះសង្ឃាជរលាយខ្វះព្រឹកហ្នឹងណាដែលទៅណាមកណាក៏គេមើលងាយប្រមាថកាត់ជាដល់ក្រោយមកទៀតគាត់ធ្វើទង្វើទម្រង់អត់ដែរដដែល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 ក៏កើតមានចិត្តលែងអាណិតលែងអីទៅតែថ្ងៃនេះនឹកតូនចាអ្នកបរំរឿងកូនតែមកអឺតែតើពួកគាត់ធ្វើមកលើយើងដដែលច្រើនដងពេកដល់អញ្ចឹងអាការអាណិតទៅវាអត់មានឥឡូវចាអញ្ចឹងសរុបជារួមទៅគឺវានៅសល់មនោចេតនាការស្រឡាញ់ជាមួយគាត់ដែរបាទបងចិត្តមិនតាន់ដាច់ស្រឡះពីគេគឺនៅតោងទៀមតោងទៀមអារម្មណ៍ជាមួយនឹងគាត់ហើយក៏យកកូនជាហេតុធំមួយអញ្ចឹងបានជាបរាពលអារម្មណ៍ថាបងដោយសារបងឯងនៅអាណិតនៅស្រឡាញ់គាត់នៅក្នុងអារម្មណ៍របស់បងមិនតាន់ដាច់ស្រឡះពីខាងស្រីនឹង 100% ទៅបែបបងនឹងមិនមានលទ្ធភាពក្នុងការចរចាដោះស្រាយបញ្ហានឹងបានដាច់ប៉ិតណាបងមែនទេចាខ្ញុំវាដាច់ស្រឡះហើយក៏ប៉ុន្តែខ្ញុំទី1ខ្ញុំចង់ឲ្យកូនខ្ញុំនឹងឈើជិះយកហើយតែគាត់វាបានដំណាក់ទី7ទី8សិនណា
ចុះខ្ញុំសួរថាបងជាឪពុកនឹងអត់លទ្ធភាពឈរជើងឲ្យកូនរៀនបានទេឬក៏យ៉ាងម៉េចខ្ញុំមានលទ្ធភាពចុះហេតុអ្វីបានបងមិនហ៊ានទាមទារកូនគាត់សំណូមពរកូនគាត់សំណូមពរទុកឲ្យកូនបានរៀនសិនចឹងទុកឲ្យកូនបានរៀនសិនមានន័យថាកូនបងក៏ចង់នៅជាមួយម្ដាយរបស់គេដែរអញ្ចឹងហ៎កូនអត់ចង់នៅទេក៏ប៉ុន្តែកូនស្រឡាញ់ការសិក្សាខ្លាំងជាងកូនគាត់តែនិយាយថាកាលណាដែលកូនឆ្លាស់សាលាការរៀនសូត្រវារៀនអត់ទាន់គេវាអញ្ចឹងប៉ុន្តែខ្ញុំបានប្រាប់កូនថាចាំមើលខែជុំហើយជុំហើយខ្ញុំនឹងឡើងទៅដោះស្រាយរឿងបញ្ហាហ្នឹងចា៎បាទអញ្ចឹងដូចជាមិនមានជាបញ្ហាចោតអីទេបងចុះបងចិត្តនឹងចង់ឲ្យប្អូនពួកខ្ញុំធ្វើយ៉ាងម៉េចវិញឥឡូវនេះគេបាត់ប្រកាសតែអ្នកដំណងរឿងឆាតកូនទៅដូចខ្ញុំហ្នឹងចា៎បាត់ឈឹងគាត់ប្លុកចោលអស់លេខក៏គាត់ប្លុកពេកក៏គាត់ប្លុកចោលទាំងអស់គាត់នៅប្រសិទ្ធនោះនៅមណ្ឌល1នៅសង្កាត់ទី1ចា៎ណាអញ្ចឹងសូមឲ្យចែកជួយតំណតំណងទៅថាឧទាហរណ៍ថាប្រវត្តិកិច្ចជាងខាងនោះណាឲ្យគាត់ដឹកនាំពាក្យហ្នឹងទៅប្រាប់ខាងនោះឲ្យគេបើកលហអាចាចាបងការតេតតរបៀងពួកកូនផងអូអាហ្នឹងអត់ទេបងលើសឲ្យបងត្រូវការវាលើសហើយវាមិនមែនជាករណីបន្ទាន់ដែលសមត្ថកិច្ចត្រូវចុះទៅជួយអន្តរាគមក្នុងការទៅណែទៅកេះទៅប្រាប់ប្រពន្ធបងថាឲ្យជួយបើកទូរស័ព្ទឲ្យប្តីតេជោផងបើកលំាត់ឬបងឯងសាកសម័យមើលថាតើសមត្ថកិច្ចនឹងគាត់បំរើយើងវាដូចអស់សាច់ពេកហ៎បងការងារបែបហ្នឹងចាចាអញ្ចឹងជាក់ស្ដែងចេះបងបើសិនជាបងចង់មានដំណោះស្រាយប្អូននៅតែជូនយោបល់ថាបងគួរតែរកពេលវេលាសំស្របណាមួយហើយបងអញ្ជើញឡើងទៅដល់ទីតាំងខាងប្រពន្ធបងបើសិនជាបងមានអារម្មណ៍សង្ស័យថាវាអត់សុវត្ថិភាពសម្រាប់កូនបងបងប្រាថ្នាភាពក្លាហានជាកូនប្រុសពីព្រោះបើសិនជាបងមិនមានអ្វីខុសឆ្គងជាមួយនឹងប្រពន្ធបងទេអត់មានអីត្រូវនឹងញញើតដៃក្នុងការតតាំងជាមួយគាត់ទេហើយបើគេមិនយល់យើងក៏គ្មានហេតុផលអីដែលត្រូវយល់គេរហូតដល់មានតែក្តីមេត្តាឲ្យគេនឹងមើលមកយើងថាជាមនុស្សល្ងង់ចាំឲ្យតែគេនឹងយកយើងធ្វើកង់សកួរហើយបោកប្រាស់យើងចឹងដែរចឹងជាក់ស្ដែងយើងក៏ដើម្បីហេតុផលចំពោះផលល្អសម្រាប់កូនទេចឹងការដូរសាលាវាមិនមែនជាការធ្វើឲ្យកូនរៀនមិនចូលទេកន្លែងខ្លះបើគាត់នៅស្មុកស្មាញហើយគាត់នៅរៀនក៏គាត់រៀនមិនកើតដែរជួនកាលផ្លាស់ប្ដូរសាលាឲ្យគាត់ទទួលបានការរស់នៅដោយសមរម្យមួយគាត់អាចនឹងរៀនល្អជាងក្មេងដទៃឬក៏ជាងកន្លែងចាស់ក៏ថាបានដែរព្រោះការផ្លាស់ប្ដូរសាលាមិនមែនមានតែកូនបងទេមានក្មេងៗជាច្រើនក៏មានការផ្លាស់ប្ដូរដែរចឹងវាមិនមែនដោយហេតុផលការបដូរសាលាធ្វើឲ្យក្មេងរៀនមិនការរៀនមិនចូលរៀនមិនចេះទេចឹងបងជាឪពុកត្រូវមានហេតុផលឲ្យច្បាស់លាស់ហើយនឹងមើងម៉ាត់ក្នុងការតែចែកនិយាយមិនទូទុនដូចបងប្រពន្ធតាមប្រពន្ធពេកតាមកូនពេកបងដូចថាអត់មានជាគោចំហខ្លួនឯងច្បាស់លាស់ក្នុងការទាញហេតុផលឲ្យបញ្ចូលទៅកាន់ប្រពន្ធឬកូននឹងឲ្យគេច្បាស់ឲ្យគេយល់ទើបចេះតែធ្វើឲ្យគេនឹងទាញបញ្ហានឹងកាត់ឡើងជាហូហែរហូតឈានទៅដល់ដំណាក់កាលគ្រួសារបងមានបញ្ហាអញ្ចឹងដោយសារយើងស្រឡាញ់ពេកប៉ុន្តែយើងខ្វះអាការពិចារណាលើការស្រឡាញ់ចេះតែតាមអត់ចេះកែតម្រូវគាត់ដល់ពេលអញ្ចឹងឃើញខុសក៏ហើយឃើញត្រូវក៏ហើយដល់យូរទៅវាធ្វើឲ្យយើងនឹងហើយដែលជាអ្នកមានបញ្ហាហើយធ្វើឲ្យមនុស្សយើងស្រឡាញ់នឹងគឺកាន់តែខុសទៅព្រោះអីព្រោះតែយើងខ្លាចបាត់បង់ព្រោះតែយើងស្រឡាញ់គេមិនហ៊ានប្រាប់គេដល់យូរទៅគ្នាខុសទាំងមិនដឹងខ្លួនរហូតដល់ខុសនឹងទៅជាទម្លាប់ខុសហើយខុសទៀតអញ្ចឹងណាមែនទេមែនមកពីខ្ញុំទេរឿងហ្នឹងខ្ញុំតែងតែដាក់ទឿនខ្ញុំតែងយកមកអប់រំច្រើនសារនេះបើសិនជាបងថាបងមិនខុសទេហេតុអីបងត្រូវសូនសាញ់មិនហ៊ានទៅតតាំងជាមួយនឹងគាត់ខ្ញុំនៅតែមិនយល់មនុស្សយើងមានឆន្ទៈក្នុងការតែចែកនិយាយរឿងអីដែលត្រូវខ្លាចក្នុងការមិនហ៊ានចរចាមិនហ៊ាននិយាយ
បងពិចារណាខ្លួនឯងបើបងមិនព្រមយល់ថាបងឯងបើសិនជាបងឯងនៅតែមិនហ៊ានទៀតអានឹងខ្ញុំមិនដឹងថាត្រូវធ្វើនិយាយយ៉ាងម៉េចហើយបើបងយល់ថាបងត្រូវហើយគេនឹងអ្នកខុសហើយហេតុអីបងមានតែធ្វើការដោះស្រាយជាមួយនឹងគាត់នេះវាខ្លាចកម្មយ៉ាងចែសុំទោសគាត់ខ្ញុំនិយាយទៅវាថាវាខ្លាចម្យ៉ាងដងថាចែដងថាការពីមុនខ្ញុំនេះការពីមុនដាក់បន់ការវិខែ7ខ្ញុំបានតែដើមទៅគាត់តែគាត់បានដឹងថាខ្ញុំនឹងដឹងទីតាំងរបស់គាត់នៅកន្លែងណាកន្លែងណាអញ្ចឹងណាចាបាទខ្លាចក្រៃលោដឹងហើយក៏ឆ្លាស់ទីលំនៅវាមិនដឹងទៅដល់ណាពូសោមចុះបើបងខ្លាចអញ្ចឹងហើយជួយឲ្យពួកខ្ញុំទៅតាក់តងសមត្ថកិច្ចហើយចូលទៅប្រាប់គាត់ហើយគាត់មិនបើកទូរស័ព្ទមិនទេមករកបងឯងហើយសេះតែគាត់ទៅប្រុចបាត់អាហ្នឹងមិនកាន់តាវិពួកអាអញ្ចឹងរឿងដែលល្អគឺបងឯងចុះទៅស្ងាត់ស្ងាត់ហ្នឹងឯងអញ្ចឹងហ៎លេងរបស់កូនមានប៉ុន្តែខ្ញុំទេអត់ចូលលោកលេងជុំចោលអញ្ចឹងហើយបានថាឥឡូវបើសិនជាឲ្យពួកខ្ញុំតាក់តងទៅប្រាប់គាត់ហឺរត់តាមន្តេទៅបងហើយគាត់ឡើងផ្លាស់ទីលំនៅទៅបាត់ទៀតអញ្ចឹងយល់ល្អបងគួរតែស្ងាត់ស្ងាត់ចុះទៅផ្ទាល់តែម្ដងអាហ្នឹងទៅវាមានភាពចាំបាច់ក្នុងការដោះស្រាយហើយវាលឿនវារហ័សវាអត់នៅន្តេមិនតាមន្តេមិនតាយវែងអវ័យវែងឆ្ងាយទៀតណាបងបាទចាអញ្ចឹងមជ្ឈបាយមានតែច្រកនឹងទេណាអធិស្ឋានបងអើយព្រោះបើសិនជាបងខ្លាចថាគាត់ដូរទីលំនៅហើយឲ្យប៉ូលីសទៅដល់កន្លែងគាត់អានឹងគាត់កាន់តែស្អប់បងឯងហើយគាត់កាន់តែទៅបណ្ដោយអញ្ចឹងយកល្អតែចាប់ឲ្យជាប់ហើយដោះស្រាយបញ្ហាចំពោះមុខតែម្ដងអានឹងទៅវាលឿន